Oh my god ពីណាគេចង់ទិញពងទាអីណាទានៅខេត្តតាកែវចង់ទិញពងអីទម្លាក់លេខតំណាក់ទីតាំងមកប្រហែលញុកណាអូច្រើនណាស់អូតាមពិតទៅខាន់មកនេះជាង20ឆ្នាំនេះឥឡូវមកអើយណាស្រុកកំណើតអឺមិនមែនស្រុកកំណើតទេស្រុករស់នៅនៅនាំប្រពន្ធមកដើរលេងម្ដងមកមើលម្ដងឥឡូវទៅណាអូព្រៃព្រឹក្សាអ្នកតាវ័នណាស្អាតណាស្អាតទេអូនស្អាតទេ តែសំខាន់ទីតកអូវ៉ាវនេះរោងស្រូវសម្រាប់ឲ្យស៊ីជួយមកអើយទីរាប់ម៉ឺនក្បាលណាគាត់ចិញ្ចឹមបានល្អកសិដ្ឋាន100%ណែ cute អឺការទិញដាក់លេខដាក់ទីតាំងអ្នកណាគេចង់ទិញទីអ្នកណាគេចង់ទិញពងយ៉ាលាក់លេខលាក់ទីតាំងមកនេះពងហ្នឹងឃើញទេឃើញទេណែធម្មជាតិសុទ្ធសាធធម្មជាតិទាំងរស់ហ្មងឃើញទេណ៎ណ៎ធម្មជាតិអត់វ៉ានោះវងគាត់នេះប្រហែលជា10000ក្បាលសួរគាត់ទៅទាទាំងអស់ហ្នឹងច្រើនណាស់ទៅវិញហើយ bye.